បាទជំរាបសួរពុកម៉ែបងប្អូនបាទថ្ងៃនេះគឺបងប្អូនមានវីដេអូដើម្បីចែកចាយនៅតម្រូវឆ្នោតចែកជូនទៅដល់ពុកម៉ែបងប្អូនយកទៅលេងប្រចាំថ្ងៃបាទចឹងទេបងប្អូនតាមដានជាមួយបងប្អូនបន្តិចទៅណាព្រោះថាថ្ងៃនេះគឺមានលេខពិសេសល្អៗដើម្បីប្រាប់ទៅដល់បងប្អូនយកទៅលេងកាយកម្សាន្តប្រចាំថ្ងៃបាទចឹងទេបងប្អូនអ្នកដែលគាត់ចូលមើលវីដេអូបងប្អូនបាទកុំភ្លេចបាទជួយចុច Subscribe ហើយនឹងរូបកណ្ដឹងផងណាបងប្អូនណាបាទដើម្បីទទួលបាននៅវីដេអូបងប្អូនផុសជារៀងរាល់ថ្ងៃបាទហើយនឹងជួយចុច Like ដើម្បីគ្រប់គ្រងនៅ Channel បងប្អូនផងបាទបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើកាលពីម្សិលមិញគឺវាមានចូលខ្លះនិងអត់ខ្លះណាបងប្អូនណាបាទចឹងទេបងប្អូនយើងមុននឹងមើលតម្រុយដែលបងប្អូនធ្វើកាលពីម្សិលមិញយើងទៅមើលលទ្ធផលបាទមើលលទ្ធផលបន្តិចព្រោះថាបងប្អូនខានប្រាប់ពីលទ្ធផលប្រហែលថ្ងៃហើយដូចជា2 3ថ្ងៃហើយតែអត់ដែលប្រាប់ពីលទ្ធផលណាបាទចឹងទេបងប្អូនអាចតាមដានជាមួយបងប្អូនបន្តិចទៅណាមុននឹងមើលតម្រុយដែលបងប្អូនធ្វើកាលពីម្សិលមិញបាទបងប្អូនសម្រាប់តម្រុយកាលពីម្សិលមិញចំពោះថ្ងៃទី14បាទប៉ុស A គឺចេញ03ណាបងប្អូនណាបាទចេញ03បាទលេខ2ខ្ទង់ចេញបាទ822បាទសម្រាប់ប៉ុសក្រោម BCD បាទប៉ុស B ចេញ35ប៉ុស C ចេញ9គត់ប៉ុស D ចេញ30គត់បាទលេខ2ខ្ទង់បាទសម្រាប់លេខ3ខ្ទង់ប៉ុស B ចេញ409គត់បាទប៉ុស C ចេញ354បាទប៉ុស D ចេញបាទ549ណាបាទនេះសម្រាប់លទ្ធផលម៉ោង 4:30 នាទីបាទអញ្ចឹងយើងទៅមើលលទ្ធផលម៉ោង 6:30 នាទីវិញបាទបងប្អូនសម្រាប់លទ្ធផលម៉ោង 6:30 នាទីប៉ុស A គឺមាន4ប៉ុសបាទគឺមាន20គត់06 28និង41បាទហើយលេខ3ខ្ទង់មាន3 16 391និង618បាទចំណែកប៉ុសក្រោម BCD បាទ B ចេញ44បាទប៉ុស D ប៉ុស C ចេញ89បាទប៉ុស D ចេញ49បាទហើយសម្រាប់លេខ3ខ្ទង់ប៉ុស B ចេញ789បាទប៉ុស C ចេញ447ប៉ុស D ចេញ478បាទចឹងទេនេះលទ្ធផលម៉ោង 6:30 នាទីបាទសម្រាប់ការប្រកាសលទ្ធផលរបស់បងប្អូនគឺចំពោះតែបងប្អូនណាដែលក៏អត់ទាន់ដឹងលទ្ធផលកាលពីម្សិលមិញណាបងប្អូនណាបាទប៉ុន្តែបើបងប្អូនណាដែលគាត់បានដឹងហើយគឺបាទអធិស្ឋានផងណាបងប្អូនណាបាទក៏អធិស្ឋានផងដែរបាទអញ្ចឹងយើងមើលលទ្ធផលយើងមើលតម្រុយដែលបងប្អូនធ្វើកាលពីម្សិលមិញតើវាមានចូលខ្ទង់ឬចូលលេខត្រេងអ្វីខ្លះណាបងប្អូនណាបាទបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើឲ្យកាលពីម្សិលមិញបាទកាលពីម្សិលមិញគឺបងប្អូនច្បាស់ខ្ទង់0ណាបងប្អូនណាបាទនិយាយមែនម្សិលមិញគឺច្បាស់ណាខ្ទង់0បាទប៉ុន្តែវាអត់ចេញចំទេណាបងប្អូនណាបងប្អូនឲ្យ0វ៉ែនតាបាទ0វ៉ែនតានិង07បាទតែវាចេញ03ណាប៉ុស A កាលពីម្សិលមិញប៉ុន្តែបានចូលខ្ទង់ណាបងប្អូនណាបានចូលខ្ទង់បាទអូសខ្ទង់គឺអូសខ្ទង់0ណាបាទចូលខ្ទង់0បាទអញ្ចឹងទេបងប្អូនអ្នកដែលគាត់យកទៅលេងក៏អធិស្ឋានផងដែរព្រោះថាលេខត្រេងគឺវាអត់បានចូលចំបានតែចូលខ្ទង់ណាបានចូលខ្ទង់0បាទហើយចំពោះ30ក៏វាអត់បានចូលត្រង់ដែរបាទ30វាចេញ35ណាបងប្អូនប៉ុស B តែបងប្អូនមានលេខត្រេងគឺមាន38បាទ38នេះបាទតែវាក៏អត់ចំដែរណាបងប្អូនណាបាទចំពោះលេខត្រេងបាទហើយចំពោះលទ្ធផលពេលល្ងាចក៏វាអត់មានបានចូលដែរដោយសារពេលល្ងាចគឺវាអត់មានចូលខ្ទង់បាទអត់បានចូលខ្ទង់ទេដោយសារពេលល្ងាចវាមានចេញ0បាទ0ដែរ06បាទ06មានខ្ទង់40ខ្ទង់8ដូចជា8ប្អូននេះ86នេះក៏វាអត់បានដល់ដែរដោយសារវាយកមិញចេញ8បាទ
89បាទក៏វាអត់បានដល់ដែរត្រឹម86លេខប្អូនបាទហើយសម្រាប់លេខ3ខ្ទង់ពេលថ្ងៃក៏វាស៊ីមួយលេខដែរណាចំពោះ246នេះបាទវាស៊ីមួយលេខផងដែរបាទអញ្ចឹងទេក៏អធិស្ឋានណាម្សិលមិញក៏បានចូលត្រឹមតែខ្ទង់ចំពោះសមាជិកក៏បានចូលខ្ទង់ដែរបាទអញ្ចឹងថ្ងៃនេះសម្រាប់ថ្ងៃទី15គឺបងប្អូនមានលេខពិសេសសម្រាប់ឲ្យបងប្អូនយកទៅលេងបាទយកទៅលេងប្រចាំថ្ងៃបាទអញ្ចឹងទេបងប្អូនណាដែលគាត់ចង់តាក់ទងឲ្យតាក់ទងតាមរយៈលេខទូរស័ព្ទ3ប្រព័ន្ធនេះណាបងប្អូនណា3ប្រព័ន្ធនេះដែលបងប្អូនបានដាក់នៅខាងលើនេះណាបាទតាមប្រព័ន្ធណាក៏បានដែរ Smart ក៏បានបាទ97ក៏បាន Smartphone ក៏បានបាទមាន3ប្រព័ន្ធណាបងប្អូនណាបាទចឹងទេបងប្អូនសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី15គឺធ្វើរួចហើយបាទចឹងទេបងប្អូនអាចតាមដានទស្សនាជាមួយបងប្អូនបាទបន្តទៀតបាទបងប្អូនសម្រាប់តម្រុយថ្ងៃទី15បាទតម្រុយឆ្នោតវៀតណាមគឺបងប្អូនឲ្យម៉ោង4:30នាទីនិងម៉ោង6:30នាទីបាទចឹងទេបងប្អូនអាចតាមដានបន្តិចទៅណាព្រោះថាមានលេខពិសេសបាទថ្ងៃនេះគឺលេខល្អដើម្បីឲ្យបងប្អូនយកទៅលេងបាទចឹងទេសម្រាប់ខ្ទង់ទី1គឺមាន32ណាបងប្អូនណា32បាទ79 63បាទនឹង74 98បាទនឹង24ណាបងប្អូនបាទគឺមាន6ក្របបាទឲ្យបងប្អូនយកទៅលេងបាទហើយសម្រាប់លេខដែលបងប្អូនចង់ឲ្យបងប្អូនយកទៅគុណគឺមានចំនួនបាទគឺមានចំនួន1លេខណាបងប្អូនណាគឺមាន1លេខបាទលេខគឺមានបាទ74ណាបងប្អូនណា74បើសិនបងប្អូនយកទៅលេងបានមេត្តាយកទៅគុណផងណាបងប្អូនបាទ74បាទហើយសម្រាប់លេខពិសេសគឺមាន3ក្របបាទមាន32បាទ74បាទនឹង98ណាបងប្អូនណា98បងប្អូនអាចយកទៅលេងបោកប៉ោះបានណា A B C D បាទម៉ោង4និងម៉ោង6:30នាទីបាទហើយសម្រាប់លេខអូសខ្ទង់ក៏មានដែរណាបងប្អូនណាលេខអូសខ្ទង់គឺមាន2ក្របបាទគឺមានអូសខ្ទង់7បាទនិងអូសខ្ទង់9បាទអូស7អូស9ណាបងប្អូនបាទហើយសម្រាប់លេខ3ខ្ទង់ក៏មាន2ក្របផងដែរបាទលេខ3ខ្ទង់មាន742បាទហើយនឹង984បាទគុណលេខផងណាបងប្អូនណាគុណលេខបូកផុស A B C D បាទហើយលេខនេះបានលេងទាំងថ្ងៃទាំងយប់ដូចគ្នាណាបងប្អូនណាបាទហើយចំពោះអ្នកដែលគាត់លេងជាមួយបងប្អូនក្នុងក្រុមគាត់គឺបងប្អូនអត់ឲ្យច្រើនអញ្ចឹងទេណាបងប្អូនណាឲ្យចំនួនតែ2ក្របនិងបញ្ជាក់ប៉ោះឲ្យបងប្អូនយកទៅលេងបាទហើយលេខ3ខ្ទង់ហ្នឹងមានមួយក្របផងដែរបាទហើយសម្រាប់លេខអូសខ្ទង់បងប្អូនអាចយកទៅលេងក៏មានមួយក្របចែកជូនទៅដល់បងប្អូនផងដែរសម្រាប់លេខអូសខ្ទង់បាទហើយសម្រាប់លេខ3ក្របគឺមានមួយក្របណាបងប្អូនណាដោយបងប្អូនបញ្ជាក់ខាងលើអញ្ចឹងឲ្យតែមួយក្របទេសម្រាប់លេខ3ខ្ទង់បាទហើយដោយបងប្អូននិយាយអញ្ចឹងណាគឺលេខបងប្អូនគឺមាន3ប្រព័ន្ធណាបងប្អូនណាបាទគឺមានប្រព័ន្ធបាទ Smartphone Cell Card និង Smart ណាបងប្អូនណាបាទ Smart អញ្ចឹងបងប្អូនណាដែលគាត់ចង់តាក់ទងអីគឺមាន3ប្រព័ន្ធនេះបាទ Smart Cell Card និងបាទ Smartphone ចឹងទេបងប្អូនណាបាទសម្រាប់តម្រុយដែលបងប្អូនធ្វើសម្រាប់ថ្ងៃទី15នេះគឺមានតែប៉ុណ្្នឹងឯងបាទជូនពរឲ្យបងប្អូនហេងសម្រាប់ថ្ងៃស្អែកបន្តទៀតសម្រាប់ថ្ងៃនេះផងដែរបាទចឹងទេអរគុណច្រើនចំពោះការតាមដាននៅវីដេអូបងប្អូនបាទចឹងទេអរគុណសូមជម្រាបលាសិនណាបងប្អូន